ក្នុងពេតវត្ថុបិដកលេខ56មាននិយាយពីរឿងភិក្ខុមួយអង្គលោកធ្វើដំណើរតាមឈ្មួញអតេះកាត់ព្រៃនោះទៅដល់ម៉ោងសម្រាកគេសម្រាកលោកក៏សម្រាកដែរងើបឡើងគេទៅបាត់លោកវែងនៅក្នុងព្រៃហ្នឹងប៉ុន្តែដោយអំណាចសិលរបស់លោកល្អទេវតាដែលថែសារព្រៃហ្នឹងរុក្ខទេវតាហ្នឹងនិមិត្តខ្លួនធ្វើជាមាណពម្នាក់និមន្តលោកចូលទៅកាន់ប្រាសាទវិមានរបស់ខ្លួនហ្នឹងប្រគេនចង្ហាន់ប្រគេនទឹកប្រគេនភេសជ្ជៈអីឆាន់ទៅលោកក៏ឃើញនាងប្រែតម្នាក់នោះស្គមកំព្រីងកំប្រឹងភ្នែកលៀនស្រេកឃ្លានមកសុំបាយពីទេវតាហ្នឹងហើយទេវតាហ្នឹងដោយសេចក្តីអាណិតក៏ឲ្យបាយឲ្យទឹកទៅបាយទឹកហ្នឹងក្លាយទៅជាខ្ទុះក្លាយទៅជាឈាមបរិភោគអត់កើតហើយសុំកណាត់មករុំខ្លួនទេវតានឹងឲ្យទៅក្លាយជាប្រទេសដែកក្តៅរុំឆេះខ្លួនហ្នឹងក៏វត្តសម្ពុតនឹងចោលទៅហើយលោកក៏សួរថាញោមនាងនឹងជាស្អីបាបកម្មអីបានឲ្យបាយទឹកគឺក្លាយជាខ្ទុះឈាមអញ្ចឹងបានរុក្ខទេវតានឹងប្រាប់ថាលោកម្ចាស់ស្ត្រីនឹងជាប្រែតជាភរិយារបស់ខ្ញុំកណាពីអតីតជាតិមកជាមនុស្សកំណាញ់មានកំហឹងជេរបតិចផ្ដាសាខ្ញុំកណាដែលទំនុកបំរុងភិក្ខុសង្ឃរុក្ខទេវតានឹងពីអតីតជាតិជាមេភូមិហើយមានសេចក្តីជ្រះថ្លានិមន្តព្រះសង្ឃមកប្រគេនចង្ហាន់3ខែក្នុងរដូវវស្សាហ្នឹងទំនុកបំរុងចង្ហាន់ប្រគេនជីវរអញ្ចឹងហើយប្រពន្ធនឹងមុំម៉ៅក្តៅក្រហាយជេរបតិចផ្ដាសាប្តីនឹងរៀលដាលដល់លោកអឺជេរថាបើលោកមកយកបាយទឹកនឹងសូមឲ្យបាយទឹកនឹងក្លាយជាខ្ទុះជាឈាមយកជីវរពីប្តីកណាឲ្យជីវរនឹងក្លាយជាប្រទេសដែកក្តៅអញ្ចឹងទៅហើយដល់ពេលចំណេជេកាលមកស្វាមីនឹងស្លាប់ទៅបានកើតជារុក្ខទេវតាចំណែកនាងប្រែតហ្នឹងនាងជាភរិយាហ្នឹងបានកើតមកជាប្រែតហើយក៏មកសុំតែបាយទឹកពីស្វាមីហ្នឹងហើយឲ្យវាមិនកើតឲ្យទៅបានក្លាយជាខ្ទុះជាឈាមជាភ្លើងអញ្ចឹងតែបានទេវតាហ្នឹងសួរថាលោកម្ចាស់ឲ្យធ្វើម៉េចជួយប្រពន្ធកណាបានលោកប្រាប់ថាអញ្ចឹងឲ្យញោមរៀបចង្ហាន់តេយទានថ្វាយដល់ព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តឬក៏ព្រះភិក្ខុជាសាវករបស់ព្រះអង្គណាមួយអញ្ចឹងទេវតានឹងក៏រៀបចំចង្ហាន់ភេសជ្ជៈទឹកសម្ពុតនឹងពីផ្ទាំងផ្ញើភិក្ខុឲ្យទៅថ្វាយព្រះសម្មាសម្ពុទ្ធផងហើយឲ្យទិសទាននឹងដល់ភរិយានឹងក៏ជ្រះថ្លាសប្បាយចិត្តណា។